Hi, heute wende ich mich mal an euch, um zu erfahren, wie ihr über eine folgende Situation denkt, und zwar über den Angriff zwischen Thailand und Kambodscha. Ich verstehe es persönlich nicht, wenn man sich ja auch erst vor kurzem geeinigt hatte über den Asienvorsitz mit Donald Trump, also mit Malaysia damals vor einigen Wochen, dass man sich da diplomatisch auseinandersetzen will und den Weg der Diplomatie sucht. Und jetzt erfolgen wieder Angriffe mit F-16-Flugzeugen, wissentlich, dass Kambodscha sowas nicht hat. Also es kommt mir sehr unverhältnismäßig vor, so angeblich zu reagieren. Beide Seiten beschuldigen sich natürlich. Schön ist es natürlich nicht, sich kriegerisch auseinanderzusetzen, weil in der heutigen Zeit ist es halt einfach wichtig, dass wir lernen, wieder zu reden. Weil nur so kann man wirklich Dinge klären. Wenn man sich gegenseitig beschießt, klärt man gar nichts. Man verursacht nur mehr Leid, mehr Schrecken. Es werden momentan viele Häuser zerstört, Tempel wurden angegriffen. Es ist nicht schön. Was denkt ihr darüber? ចាជំរាបសួរដល់បងប្អូនប្រជាជនខ្មែរទាំងអស់នៅទូទាំងពិភពលោកវីដេអូមួយនេះគឺយើងខ្ញុំទាំងពីរអ្នកប្រិយប្រពន្ធធ្វើឡើងដោយស្វាមីនាងខ្ញុំគាត់បានបញ្ចេញជាសារសំឡេងជាភាសាអាល្លឺម៉ង់ជាភាសាជាតិរបស់គាត់នាងខ្ញុំសូមបញ្ចេញសារសំឡេងជាភាសាខ្មែរតាមការពិតទៅនាងខ្ញុំក៏ចេះភាសាថៃដែរក៏ប៉ុន្តែនាងខ្ញុំសូមមិនប្រើភាសារបស់សត្រូវទេសូមប្រើភាសាជាតិខ្លួនឯងសំឡេងខ្លួនឯងសំឡេងជនជាតិខ្មែរកូនខ្មែរមួយរូបនេះទៅកាន់ពិភពលោកសូមឲ្យជួយ share ហើយសង្ឃឹមថាសារសម្លេងរបស់យើងខ្ញុំទាំងពីរនាក់ក្នុងคลิปវីដេអូមួយនេះជាកម្លាំងចិត្តដល់បងប្អូនអ៊ំពូជាកងទ័ពដែលជួរមុខជួរក្រោយដែលបំរើការនឹងឈរជើងនៅតាមទីតាំងធំទីតាំងដែលប្រឈមគ្រោះថ្នាក់ទាំងអស់សូមឲ្យជួបប្រកបតែជ័យជំនះសុខសុវត្ថិភាពអរគុណមែនទែននៅកម្លាំងញើសឈាមដែលគាត់លះបង់ការពារទឹកដីកម្ពុជាដើម្បីប្រជាជនកម្ពុជាទាំងអស់សង្ឃឹមថាសារសម្លេងរបស់នាងខ្ញុំពីអ្នកប្រិយប្រពន្ធជាសារសម្លេងតូចមួយសូមឲ្យបងប្អូនទាំងអស់គ្នាជួយ share សារសម្លេងនេះឲ្យដល់ពិភពលោកបានដឹងនិងបានឃើញព្រមទាំងជួយសង្គ្រោះនៅកម្ពុជាយើងព្រោះកម្ពុជាយើងត្រូវការសន្តិភាពចា៎អរគុណ